ើណាយើងដឹងកាន់តែច្រើនមានថាប្រជាជនរបស់យើងមានមុខរបរលក្ខណៈ10000មុខរបរសំបីតែថ្នោតហើយយើងអាចប្រកបមុខរបរបានច្រើនទៀតដូចជាឡើងថ្នោតយកទៅថ្នោតទៅលក់ធ្វើស្ករហើយថ្នោតទុំយើងយកធ្វើនំហើយដល់ពេលថ្នោតខ្ចីអញ្ចឹងយើងអាចយកទៅធ្វើជាផ្អែមណាប្របរប្របរថ្នោតហ្នឹងឯងទៅកាត់ហ្នឹងណាហើយគ្រាប់ទុំហ្នឹងយើងយកដាក់ហាខ្យល់ហាភ្លៀងទៅយើងអាចកាប់យកកពីងថ្នោតនឹងបានហ្នឹងហើយឥឡូវរ៉េណូជ្រុលមកអញ្ចឹងហើយចង់ឲ្យរ៉េណូអីសាំងចង់ថាគេមុខរបរហ្នឹងងាយស្រួលឬក៏ប្របាក់អីមិនឲ្យរ៉េណូអីសាំងអូអូនសុំថ្នោតមួយមើលឲ្យបងប្រុសរ៉េណូក៏កាប់តិចមើលចង់ដឹងយ៉ាមើលតើចាប់ខាងណាខាងណីមុននេះនេះសួរបួរសួរបួរអីយ៉ាយ៉ាអូទៀតខ្ទៀតលើហើយត្រូវក្បាលមើលសាក់តិចទៀតសិនដូចយើងពិបាកដែរឬសាយ៉ាស្រាវដៃឬសាអត់ហ៊ានកាប់ទេរសាកាប់វិញណាខ្ញុំក៏មិនសូវចេះដែរហ្នឹងណាបាទណោះរ៉េណូឲ្យមើលទេអើយរ៉េណូអើយខ្ញុំមើលទឹកទៅមួយដែរដូចពេចាស់ហ៎ដាក់សូបួមុតដៃលើយទៅពេចាស់ក៏និយាយថាគេកុំលេងកបិតមុតដៃកុំលេងកថាដាច់សក់ហ្នឹងហើយចាំមិនថាមុខរបងមួយនេះខ្ញុំប្រហែលមិនអាចទៅរួចទេខ្ញុំចាប់បន្តទៀតមើលគិតមើលមុខរបងទី3ដែរខ្ញុំអត់អាចទៅរួចដូចជាចុះទូកទៅខ្ញុំពុលរលកហើយដល់ពេលឡើងថោខ្ពស់ពេកក៏ភ័យដែរហើយដល់ពេលឥឡូវកាប់ខ្ពីងថោទៀតកាប់ប្រមូលទេប៉ុន្តែអត់អីទេខ្ញុំនឹងយកមុខរបរខ្ញុំដែរថាលក់បន្លែឬកញ្ចឹមសัตว์ចាំអីយើងលក់បានកម្លាំងអញ្ចឹងយកលុយហ្នឹងមកជួយទិញកាពីងថោគាត់វិញអញ្ចឹងក៏អត់ដែរហើយអូនហ្នឹងកាប់បានប៉ុន្មានផ្លូនអូនបានពីរផ្លូនជាងហ្នឹងអូលឿនណោះមកខ្លួនឯងកាប់ខ្ញុំមែនតែនហ្មងមកទៅកលាំងដៃខ្លួនឯងខ្លាំងហ្មងអូយមែនដែរឃើញដាក់ប៉ាត់ដាច់ប៉ាត់ដាច់សុខភាពខ្លួនឯងល្អខ្លួនឯងញ៉ាំអីគេអូនញ៉ាំណោតអូញ៉ាំតែណោតញ៉ាំអីគេខ្លះទឹកណោតអត់ថ្នោតអញ្ចឹងណាហ្នឹងអត់មានថ្នោតជូនណាអូនគេថាលេងអូឥឡូវជួលបាមកមកចង់ញ៉ាំកាពីថ្នោតអូនម៉ៃគោះឲ្យបងពីរគ្រាប់មើលឲ្យពូមួយបងមួយមើលអូដាសាវគ្គនេះកាន់ទៅគ្រោះថ្នាក់ទៀតនេះខ្ញុំអាចទៅរួចទេមកយកគ្រាប់ថ្នោតដាក់ពីលើពុះពុះយកអញ្ចឹងហ្មងស្រាវដៃក៏ជំនាញណាណាណាអូអរគុណអូនមកមួយទៀតបងសាច់វាយើងស្រាស្រាដល់ពេលខំទៅឆ្ងាញ់ហើយវាមានរសជាតិក្អូបក្អូបហ្នឹងហ្នឹងឯងថោតក្អូបអញ្ចឹងចាអូអរគុណឃើញអូប្របអានណាប្របអានមកគ្រាប់មកគ្រាប់អរគុណអូនដល់បានញ៉ាំមកគ្រាប់គ្រាប់គោះហងកាប់ផងហាផងអីហងនេះបើឲ្យធ្វើខ្លួនឯងបានគោះញ៉ាំហ្នឹងហើយឡាមើលកាប់ទៅកាប់យកបានហងពេញញ៉ាំហ្នឹងរបស់ធម្មជាតិដូចសតហ្នឹងណាមានវីតាមីនច្រើនណាអូខេក៏កក់ឲ្យមកគ្រាប់ទៀតថាមិនថាបានហ្នឹងណាឆ្ងាញ់ជាប់មាត់ហ៎មកឆែកគ្នាអរគុណច្រើនខ្ញុំខ្លោះចាំឲ្យអូនអូនឯងកាត់តាកាពីងថ្នោតមែនអូនចាThank you.
ាក់លើអបដៃកាប់ហ្មងធ្វើតែញ៉ាំកាពីងស្ណោតគេលក់ស្រាប់ស្រាប់ដូចថាខ្ញុំគិតថាងាយស្រួលយកស្មាតើនិយាយទៅស្មាងាយស្រួលមែនតែនហ្មងហ្នឹងហើយមកដល់ទៅប៉ិនហើយមកគាស់យកកាពីងយ៉ាងទៀតអូពិបាកដូចថាអូអានេះសូល្អនេះហ្នឹងមកវាអត់ជំនាញគេតែប្រវាយអីស្រាប់គាត់ចុកគាត់គោះរាល់ថ្ងៃគាត់ជំនាញហ្នឹងអឺបើនិយាយទៅស្ណោតហ្នឹងគឺគោះរាល់ថ្ងៃរាល់ពេលហ្មងមានអត់មានអត់មានពេលណាអត់ទេណោះចាស្រួលថ្ងៃអូជើងបានចំណោរថ្ងៃហ្មងនេះចាចំណោរថ្ងៃដល់ពេលដល់រដូវយើធ្វើស្រែចម្ការយើធ្វើស្រែវិញដល់ពេលយើងអស់ថាផាត់រដូវធ្វើស្រែចម្ការណែមកគោះពីងស្ណោតពីងអីវិញណែចាមួយថ្ងៃគាត់អាចគោះពីងស្ណោតហ្នឹងបានមួយស្លឹកទៅពីរស្លឹកហើយគាត់មើលមួយស្លឹកដូចលក់បាន50,000 2ស្លឹក300,000វារណូក៏ប៉ុចំណោមុខរបរមួយគឺឲ្យតែយើងអសាអត់ខ្វះហេដូចចូលរាល់ថ្ងៃហ្មងហ្នឹងហើយចូលរាល់ថ្ងៃអូនមៀបសួរអូនសួស្ដីអូនសួស្ដីអូថ្ងៃនេះបានមកមើលគេកោះកពីងថ្នោតផងឥឡូវកោះថ្នោតផ្សេងម្ដងព្រោះថាអត់ដល់ថតញ៉ាំហ៎ដល់ពេលញ៉ាំញ៉ាំស្រាប់ស្រាប់គឺគេច្រកថងលក់ឥឡូវបានមើលឃើញផ្ទាល់អញ្ចឹងមានអារម្មណ៍យ៉ាងផ្សេងទៀតហ៎តែរសាឆ្ងល់គាត់អត់ព្រមដាក់ជ្រុញកាប់ទៅអញ្ចឹងមិនយកថ្នោតដាក់ធោវិក្រមទៅអូបងនិយាយថាថ្នោតខ្ចីហ្នឹងគេអត់មានជ្រុញមានតែជ្រុញវាថ្នោតអញ្ចឹងអឺយកថ្នោតបកលកលធ្វើជ្រុញហ្នឹងហើយអូចាំថាយកថ្នោតនេះដាក់ពីក្រមធ្វើជំនួសជ្រុញហ្មងអូនេះបើបដៅខ្ញុំកាប់វាខ្ញុំកាប់ឡើងដល់ជ្រុញក្រមនេះថ្នោតក្រមធនហ្នឹងពុះដាច់ហ្មងអូយរណូអាចអត់ជំនាញអញ្ចឹងហីតែក្បត់គាត់មុតដល់សាមុតមែនតាឆ្ងល់ផងគាត់កាប់មើលកាប់មកកូគាត់មានចំក្របសោះមានចំក្របអញ្ចឹងបើខ្ញុំកាប់វិញប្រហែលជាបែកក្របតិចហ៎មើលគាត់កាប់អត់មានចំក្របមួយសោះអត់សោះហ្មងហ្នឹងកាប់មិនអូនមកចំក្របអញ្ចឹងវាមានថ្នេវាណាបងថ្នេហើយថ្នេមិនទៅមើលមិនឃើញហ្នឹងនៅអត់ណៃប្រហែលបងមួយទីមើលបងអើយវាមានកន្លែងថ្នេវាដល់ពេលយើងកាប់ខុសកន្លែងហ្នឹងវាណាកន្លែងណាមើលមិនឃើញផងទេអូនអាលងអាលងសល់ទៅបងហងអូនអូនេះអូចាឃើញអូអាហ្នឹងហ្នឹងចាចាហើយចាំអានេះមួយទៀតចាអាហ្នឹងអត់ទេនេះនេះនេះអូទីយើងយើងមួយចង់ចង់អូចាចាហើយចេះបើយើងកាប់ត្រូវអានេះហ្នឹងវាត្រូវសាច់វាឯងអូបងយល់ហើយអញ្ចឹងមកតែមកផ្លែហ្នឹងកាប់ជា3ចំណែកចាចាតែក្នុងមាន3គ្រាប់មាន3គ្រាប់បងហ្នឹងហើយតែបើខ្ញុំកាប់4ចំណែកខ្ញុំអត់ដឹងហ្នឹងចុះពុះពុះពុះអញ្ចឹងមិនថាគេអត់កាប់ថ្នោតលើកណាមិនបានញ៉ាំទេនេះបើតាមខ្ញុំមើលនេះនេះ1 2 3ត្រូវហ៎ចាឥឡូវនេះចេះមើលដែរឯងឥឡូវឲ្យអូនអូនកាប់មកឲ្យបងមើលមកមកកាប់មកអូយូរ៉េណូអញ្ចឹងណាពេលយើងកាប់ត្រូវថ្នេនេះថ្នោតរបស់យើងគឺនៅល្អទាំងអស់បើស្រីយើងកាប់ខុសអាចអាចនឹងអស់ថ្នោតញ៉ាំចុះតែឥឡូវបងចង់ឃើញឯងកាប់ខុសថ្នោតខុសថ្នេវាមើលចង់ដឹងប្រហែលបងមើលមួយទៀតតែខ្ញុំជុំជុំខ្ញុំមើលថ្នេនេះនេះថ្នេនេះត្រូវទេតែយើងកាប់ខុសថ្នេវិញចាចង់ដឹងចិត្តតែកាប់កាប់ណាតែទឹកចិត្តណាអឺបាយទឹកអូហូអូណែគ្នាគ្រាន់យើងកាប់ខុសថ្នេដាច់សាច់ហូតទឹកអស់លីងហ្នឹងហើយអញ្ចឹងហ្នឹងបានថាបើសិនតែយើងនេះអត់ចេះហើយយើងចិត្តតែកាប់កាប់តាមចិត្តហ្នឹងបានសាច់ញ៉ាំទេរ៉េណូអើយនេះធ្លាប់កាប់នៅផ្ទះដែរកាប់នេះយកសាភៀឆ្កឹះវិញហើយវាបាយសាច់អស់ហើយឥឡូវសុំយកសាភៀឆ្កឹះមកបាញ់កាប់អស់មកអូនមិនទៅឲ្យពូបងញ៉ាំហ្មងចូលអរ៉ៃបាហាញហ៎ខ្ញុំសុំសាកាប់មួយមើលរ៉េណូគាត់ស៊ីវមើលបាត់គាត់អត់តន់ដឹងដែរតែបើថ្នេខ្ញុំដឹងហ្នឹងថ្នេនេះគឺកន្លែងនេះញ៉េយ៉ាដាក់មិញអង្គុយដាក់ទំនងសោះសុំអង្គុយចេះណានេះឡៃនេះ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 ចេះនឹងហើយត្រូវហើយប្រកាសអត់ប្រកាសទៅបួយ៉ាអ៊ឹមឆ្កោតដូចគេសោះឲ្យគាត់ជួយ
អូអានោះយើងគួចេះវិញទៅវារបូតហីចាចាមើលខាងណាទៀតនេះស៊ីវដៃហ្នឹងមិនមែនតាចាគួចេះវិញចាំថ្នោតរីណូបានញ៉ាំបានញ៉ាំទេតែឈប់ហីស៊ីវដៃឃើញកបិតតែសាញ៉ាំរហូតអើយខ្ញុំកោញ៉ាំអស់មើលគាត់គោះហ่าណែខេខ្ញុំកោអត់ចង់គ្រាប់ថ្នោតទេដឹងរបៀបកាប់ហ៎ដឹងហើយទោះបីខ្ញុំអត់ប៉ិនកាប់ក៏ខ្ញុំដឹងពីវិធីកាប់ដែរកាប់កាប់ឡៃណាកុំឲ្យចំគ្រាប់ទៅមិនសួរគេមិនស្គាល់សុំភ្លក់មកគ្រាប់មើលនេះរ៉ូណូនេះកាប់ខោនេះញ៉ាំអស់ខ្ញុំចង់ញ៉ាំមកគាត់គាត់ស្អាតហ៎ព្រោះវានៅមានទឹកនៅក្នុងហ្នឹងហើយរ៉ូណូញាប់មាត់ម្នាក់ឈប់សោះអញ្ចឹងឆ្ងាញ់បានញ៉ាំរហូតហើយថ្ងៃនេះបានមកដល់អញ្ចឹងបងបងបានយកដឹងច្រើនណាស់អំពីផ្លែថ្នោតហ្នឹងមិនថានិយាយទៅគឺថ្នោតគឺផ្ដល់ប្រយោជន៍យើងតាំងពីរឿងរហូតដល់ចុងមែនទេគឺបានទាំងអស់មិននេះផ្លែថ្នោតថោកចៃកពីងថ្នោតកពីងអីឥឡូវបងបានដឹងខ្លះៗហើយទោះបីថាបងមិនប៉ាកែដូចអណ័យក៏ដោយហើយជាពិសេសគឺកាប់ថ្នោតនេះចាប់កុំឲ្យចំថ្នេហ្នឹងហើយឯងក៏ចាប់ប្រចំថ្នេច្រឡំកុំឲ្យចំថ្នេនេះឃើញទេបើយើងកាប់ខោថ្នេគឺអញ្ចឹងខ្វេះញ៉ាំចោលអកក់មើលណាតែបើយើងកាប់ត្រូវថ្នេគឺផ្លែគឺឆ្កឹះមកល្អអញ្ចឹងហ្មងអញ្ចឹងអាហ្នឹងគឺជាមេរៀនមួយដែរបើថាចង់អ្នកដែលមានដើមថ្នោតឬក៏គាត់ផ្ទះសុខកាយឬអីចេះតែមានថ្នោតមែនទេចង់ញ៉ាំថ្នោតទៅកើតត្រូវថ្នេគេកុំឲ្យខុសថ្នេខុសអីអត់បានញ៉ាំមកដែរអញ្ចឹងបងយល់ដឹងច្រើនដែរអញ្ចឹងឥឡូវបងគិតថាលីអូនឯងទៅមើលសិប្បកម្មអំពីស្លឹកថ្នោតនេះម្ដងឥឡូវបងគិតមានណៃស្នោណាហេមុនលីសុំគាត់ម្នាក់មួយទៀតទៅណែខ្ញុំយកមួយនេះសុំមួយណាអត់សូវចាស់បានខ្លាំងហ៎នេះបើយើងញ៉ាំព្រៀមព្រៀមផងបើយើងយកទៅដាក់ក្នុងទូទឹកកកផាសទៅជែកហើយឬក៏យើងថែមថយមានស្ករបន្តិចមានទឹកដោះគោតិចកាន់តែឆ្ងាញ់រ៉ាណូអូនៅពេលគ្រាប់ថ្នោតពេលយើងគាត់ហើយចឹងយើងលក់បាយអូន14,000ចា14,000ចឹងតាបានពេលបងដាចូលតែអូនឯងមិញហ្នឹងមកឃើញឡានធុនតារាពណ៌សមួយហ៎ដាក់បានអូនឡានបើប៉ាអូនឯងមែនឡានសាអូឃើញទេខាងមុខផ្ទះហាត្រូវឲ្យស្ងាត់ទៅងុំដល់ពេលនៅខាងក្រោយផ្ទះវិញអ៊ូអមានគេកាប់ថ្នោតផ្សៃផងកាប់កពីងថ្នោតផងចាំអាជីវភាពគេធូរធារហ្នឹងហ្នឹងហើយមានស្លឹកថ្នោតយកមហាច្រើនណាស់នេះហើយយកស្លឹកថ្នោតមហាទៅអីហ្នឹងអាចខ្ញុំប្រាប់ឲ្យតាថាថ្នោតគឺមានប្រយោជន៍ច្រើនណាស់តាំងពីឫសដល់ចុងហ៎ស្លឹកថ្នោតនេះគឺគេអាចយកធ្វើជាកណោប៉ក់ដំបូលផ្ទះបានអាចធ្វើជាស្មុកដាក់ម្ហូបអាហារធ្វើជាមួកធ្វើជាកន្ទេហើយធ្វើអីច្រើនបានច្រើនទៀតហ៎តែខ្ញុំគិតថាអស់តែមើលមានស្លឹកធំហើយមានស្លឹកទូចទៀតយកធ្វើអីទៅតែគេយកមកហាដល់មានប្រយោជន៍ធ្វើបានហើយណូឃើញណូបងសេនៅខាងក្នុងកំពុងធ្វើមួកអូអានេះស្លឹកឃើញដាក់ហាមិញហ្នឹងហ្នឹងហើយគាត់កាត់វាទូចទូចអញ្ចឹងដើម្បីធ្វើមួកហើយយកទៅដេរយកអីទៅចេញជាមួកហើយស្ងួតព្រោះអីយើងមិនអាចយកស្លឹកស្រស់មកធ្វើជាមួកបានទេណែតើទេណូមានដាក់ហូកម្ពុជាទៀតហ្នឹងហើយជាតិអាគេប្រហែលតាថាមុខស្លឹកថ្នោតនេះគឺតំណាងឲ្យជាផលិតផលរបស់កម្ពុជារបស់យើងគិតមើលតាមខេត្តកន្លែងណាមានប្រាសាទមានអីឬក៏ក្រុមនិស្សិតគាត់ដើរទៅសមាគមសិក្សាអញ្ចឹងគេតែងតែយកមុខថ្នោតទៅហើយទៅស្អាតបាំងម្លប់បាំងម្លប់ឲ្យស្អាតទៀតហើយតំណាងឲ្យជាតិខ្មែរទៀតនេះមិនសញ្ញារបស់យើងហ៎អីស្អាតតែតើតែនេះអត់តន់ចងខ្សែពាក់មើលសមហ៎រ៉ូណូពាក់សមអរគុណច្រើន
ានេះម៉ូតសម្រាប់ធម្មតាគឺមីងដេម៉ូតនឹងទាំងអស់ហ្មងសិតទៅលើយើងអំងហ្នឹងណូឃើញហ្នឹងមានម៉ូតខុសគ្នាអ្នកខ្លះក៏ចង់បានចែកអ្នកខ្លះចង់បានចែកមួយរសាកាន់នឹងស្អាតខ្ញុំស្រឡាញ់ដោយសារវាមានក្បាច់គៀនហ្នឹងណាម៉ូតនេះវិញវាអត់សូវមានម៉ូតក្បាច់អីប្រហែលទេប៉ុន្តែហាងវាធំវាការពារកម្ដៅថ្ងៃទុកពេលយើងធ្វើការងារក្រុមកម្ដៅថ្ងៃទៅវាជាមលប់មួយដ៏ល្អដែរត្រូវហើយមុខនេះបើសិនតែយើងត្រូវទៅចការទៅអីចឹងទៅយើងពាក់ល្អដោយសារយើងធ្វើការក្រុមកម្ដៅថ្ងៃប៉ុន្តែសម្រាប់មុខរបស់ខ្ញុំកម្ដៅនេះវិញគឺវាមានម៉ូតស្អាតជាពិសេសមាននេះមានដាក់ជាតិសញ្ញាទង់ជាតិកម្ពុជារបស់យើងទៀតតំណាងរបស់ហើយជាមុខខ្មែរហ្មងណាដល់ពេលសិស្សសាលាគាត់ចុះកម្មសិក្សាចឹងទៅគាត់ដើរលក្ខណៈជាក្រុមជាក្រុមហើយគាត់ពាក់រូបពាក់មុខនេះហើយថតរូបជុំគ្នាដល់ស្អាតហ្នឹងទៅតំបន់ភូមិសាស្ត្រតែមួយសោះខាងនោះសម្បូរសុទ្ធតែដើមត្នោតដំដោះខាងនេះវិញឡើងវាលវឹងលវើយហ្មងច្រឡំហើយមើលមិនឃើញថាវាលវឹងលវើយហ្នឹងមើលណោឃើញហ៎ខាងនោះហើយរដូវនេះគឺជារដូវប្រាំងប៉ុន្តែគេក៏នៅអាចធ្វើស្រែប្រាំងបានទៀតមើលគេពណ៌ឡើងបៃតងល្អហ្មងណាហើយខាងនេះមានបឹងបឹងនេះគឺអរិងទេហើយតំបន់ដែលមានភូមិសាស្ត្របឹងមានទឹកបឹងអីល្អអរិងចឹងគឺគេអាចប្រកបមុខរបរបានច្រើនណាហើយនៅឯគិតមើលប្រកបអីបានខ្លះគេគិតទៅវាចំទៅឲ្យតែមានប្រភពទឹកគឺយើងអាចប្រកបមុខរបរបានច្រើនហ្មងបឹងមួយនេះមុខរបរមួយយើងងាកទៅឃើញហ្មងហ៎នេះសើឈូកហ្នឹងអាចលក់បានលុយហ៎ត្រូវអីទៀតចំត្រីហើយធ្វើស្រូវទៅឡើងទឹកហ្នឹងហើយហើយធ្វើអីទៀតនេះធ្វើបានច្រើនមុខមែនតើហ្មងនឹកមើលនឹកឃើញហ្មងចំទាអូកន្លែងណាដែលមានទឹកគឺទាវាចូលចិត្តនៅហើយអញ្ចឹងគេត្រូវរៀបចំកន្លែងចំទាឲ្យនៅកន្លែងហ្នឹងហើយទៅច្រើនក្បាលរសានេះមិនតិចជាង2000ក្បាលមកទៅរេណូកសិករគេងឯងដែរចេះចំទាចំសัตว์អីដែរប៉ុន្តែមើលប៉ុណ្ណឹងមើលអត់ដឹងថាប្រហែល1000ទៅច្រើនហ្នឹង2000ឯងមិនត្រូវខុសហើយ4000ក្បាលអូច្រើនមែនណាទីទាំងអស់ហ្នឹងសាងដល់រសាគេហ៎មកយើងអស់ហើយអូវាគិតស្មានតែយើងឲ្យចំណៃខំហែមកចិត្តយើងណោមកតំបន់ជួរហ៎បើសិនជាថា4000ហ្នឹងត្រូវហើយណោមើលលើគោកផងក្នុងទឹកទៀតក្នុងសក្បោះហ្មងសម្រាប់ខ្ញុំគឺខ្ញុំមានបបិសោតក្នុងការចិញ្ចឹមទាហ្នឹងគឺតែ100ក្បាលពីក្បាលគឺចិញ្ចឹមយកពងឯងតែដល់ពេលទាគាត់ចិញ្ចឹមច្រើនចេះហ่าខ្ញុំប្រហែលជាគិតថាគាត់ហ្នឹងមានបបិសោតខ្ពស់ហើយហ្នឹងហើយហើយចឹងចង់ដឹងមែនតើគាត់ចិញ្ចឹមទាដល់4000ក្បាលចឹងគាត់ចិញ្ចឹមយកសាច់គឺចិញ្ចឹមយកពងខ្ញុំអត់ដឹងដែរហ្នឹងតើយើងសួរគាត់ណ៎គាត់ខាងណោជួបតជួបគាត់យើងសួរមិនដឹងហើយមកសួរខ្ញុំមិនដឹងយើងមកមើលបងប្អូនហ្នឹងហើយស្រះនេះធំអញ្ចឹងគាត់ជីកឬក៏មិនដឹងដែរអូបើតាមខ្ញុំមើលស្ថានដីស្រះនេះគឺជីកឯងហើយជីកគេជីកទៅដើម្បីយកស្តុកទុកទឹកដើម្បីយកសុចនាំហើយក៏ចិញ្ចឹមត្រីបន្ទាប់មកគាត់កែច្នៃទៅចិញ្ចឹមទៀតចាំអីទៀតគេទៅម្យ៉ាងដែរតើគាត់មានស្រះអញ្ចឹងគាត់ចេះទុកឲ្យទំនេរណោះហ្នឹងហើយគាត់អាចបូមប្រើដំណាំផងដល់ពេលក្រោយមកចិញ្ចឹមត្រីឥឡូវគាត់ច្នៃនេះចិញ្ចឹមទៀតទៀត